តោះសួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ការឲ្យតម្រុយនៅថ្ងៃទី21ខែ5ឆ្នាំ2026ខ្ញុំបាទហើយមិនចូលការឲ្យតម្រុយនៅថ្ងៃនេះគឺឲ្យមានសុខចិត្តបងប្អូនអរគ្នាជួយ Subscribe ម្នាក់មួយម្នាក់មួយណាបងប្អូនដើម្បីទទួលបានការឲ្យតម្រុយប្រចាំថ្ងៃហើយយើងកុំបានខាតពេលយូរយើងមកមើលទាំងអស់គ្នាបងប្អូននេះគឺជាលេខនៅថ្ងៃទី20ខែ5ឆ្នាំ2026បងប្អូនអរគ្នាហើយយើងនឹងមកមើលទាំងអស់គ្នាថាថ្ងៃនេះយើងបានចូលអីអត់បងប្អូនតោះយើងនឹងមកមើលទាំងអស់គ្នាបងប្អូនអឺ admin សុំពេលតិចសិនណាបងប្អូនចាំមក play សិន admin កំពុងសេរីស្រង់តោះលេខធំម៉ោង4:30នាទីរបស់យើងគឺយើងមានមកណាបងប្អូនគឺយើងអូគឺយើងចូលអុកទៅ22គ្រាប់បងប្អូនអរគ្នាយើងចូលអុកទៅ22គ្រាប់តែលេខយើង20 20ឆាឆាដែរណាបងប្អូន admin ឲ្យ26វាចេញ25បងប្អូន admin ឲ្យ26ដែរក៏ចេញ27បងប្អូនអរគ្នាអូឆា25 27តែអត់26ចាប់អត់ទៅឲ្យបងប្អូនគឺយើងបានត្រូវទេហើយចាំមើល3លេខរបស់យើងគឺយើងមានអត់បងប្អូន126អូ256ចាប់អត់ទៅឲ្យបងប្អូនអត់បានចូលទេថ្ងៃនេះយើងបានចូលទេបងប្អូនហើយយើងនឹងមកមើលមក6 30នាទីរបស់យើងទាំងអស់គ្នា6:30នាទីរបស់យើងគឺយើងមើលទៅបងប្អូនតោះហើយយើងគឺអត់បានចូលទេបងប្អូនយើងអត់បានចូលទេតបកបងប្អូនអរគ្នា385 856ណាអូយស្រាយខ្លាំងមែនទេបងប្អូន126 120ចាប់បាត់ទៅហើយថ្ងៃនេះឆាស់ឆាស់ដែរហ្នឹងណាបងប្អូនហើយនេះយើងមកដាក់លេខថ្ងៃថ្មីទាំងអស់គ្នាបងប្អូនហើយថ្ងៃនេះគឺជាថ្ងៃទី21បងប្អូនអរគ្នាគឺថ្ងៃទី26តោះហើយសម្រាប់បងប្អូនអ្នកដែលមិនទាន់ចុច Subscribe អីទេចុច Subscribe ឲ្យហើយហើយណាបងប្អូនលេខអូរបស់យើងក៏យើងមានអូខ្ទង់លេខរបស់យើងក៏យើងមានអូខ្ទង់8ហើយនិងអូខ្ទង់20បងប្អូនអូខ្ទង់8ហើយនិងអូខ្ទង់20ហើយលេខហ្នឹងក៏យើងលេខគុណបានអេយើងលេង BCD បងប្អូនណាគ្នាគឺយើងលេង BCD បានរោង A ក៏បានដែរបងប្អូនរោង A ខ្លះខ្លះទៅក៏បានដែរគឺយើងលេងតែ BCD ហើយរោង A ខ្លះខ្លះទៅបងប្អូនតោះអាលេខធំរបស់យើងវិញគឺយើងមើលសិនណាបងប្អូនតោះលេខរបស់យើងវិញគឺលេខធំរបស់យើងវិញយើងមាន527 638បងប្អូន527 638ហើយលេខហ្នឹងគឺយើងលេងកូនហ្នឹងណាបងប្អូនអរគ្នាយើងលេងកូនរហូតទៅបងប្អូនដោយសារអីដោយសារតែលេខហ្នឹងគឺយើងមានច្រើនណាបងប្អូនគឺយើងមានច្រើនអញ្ចឹងទៅចង់ឲ្យបងប្អូនចាក់ខ្លួនឯងបងប្អូនចង់ឲ្យបងប្អូនចាក់ខ្លួនឯងចាក់គុណខ្លះខ្លះទៅបងប្អូនតោះយើងចាំមើលទាំងអស់គ្នាថាថ្ងៃនេះលេខតូចរបស់យើងយើងបានមកខ្លះបងប្អូនតោះយើងចាំមើលទាំងអស់គ្នាបងប្អូនតោះយើងមកមើលទាំងអស់គ្នាបងប្អូនលេខតូចរបស់យើងយើងមាន97 83 77 17ហើយ97 83 67 17ហើយលេខនេះគឺយើងលេខបានណាបងប្អូនយើងលេខ BCD ហើយនឹងរោងអាខ្លះខ្លះក៏បានដែរហើយលេខនេះគឺយើងគុណក៏បានអត់គុណក៏បានដែរបងប្អូនអរគ្នាភាសាយើង3លេខ3លេខរបស់យើងហ្នឹងគឺយើងលេខគុណទៅណាបងប្អូនគឺយើងលេខគុណដាច់ខាតណាបងប្អូនស្រាប់លេខ2លេខរបស់យើងហ្នឹងគឺយើងមិនបាច់គុណក៏បានដែរបងប្អូនហើយលេខហ្នឹងគឺយើងអាចលេខបាននៅម៉ោង4:30នាទីទៅម៉ោង6:30នាទីឆ្នោតយូរហ្នឹងបងប្អូនអរគ្នាហើយមុននឹងក្រោយឲ្យមានសូមជូនពរឲ្យបងប្អូនហេងហេដល់គ្នាហើយយើងយកជួបគ្នានៅថ្ងៃស្អែកតែតទៀតបងប្អូន admin សូមជម្រាបលាទៅវិញសិនណាបងប្អូនចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀត។